អ្នកសារព័ត៌មានត្រូវបានគេវិយតម្លៃថាជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមនិងបានរួមចំណែកកែតម្រង់ស្ថាប័នរដ្ឋដើម្បីជំរុញដំណើរការប្រជាធិបតេយ្យតបតាមរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញដែលបានប្រកាសឲ្យប្រើប្រាស់ជិត30ឆ្នាំមកនេះបានចែងថាកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីភូពាមាត្រា41នៃច្បាប់កម្ពុជានេះក៏បានចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុំផ្សាយនិងសេរីភាពខាងការជួបជុំក៏ប៉ុន្តែអ្នកខ្លបមើលបានកត់សម្គាល់ថាប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកសារព័ត៌មានដែលហ៊ានរាយការណ៍ពីចំណុចអវិជ្ជមានរបស់មន្ត្រីរួមទាំងអំពើពុករលួយជាដើមនោះបានបង្ករងការវាយប្រហារនិងគំរាមកំហែងច្រើនរូបភាពបញ្ហាទាំងនេះបង្កើតជាការចោទសួរជាវិញការបដិញ្ញាជាតិរបស់រដ្ឋាភិបាលលើវិធានលើកកម្ពស់សេរីភាពសារព័ត៌មាននៅកម្ពុជាដែលជាប់កតបកិច្ចអនុវត្តតបតាមរដ្ឋធម្មនុញ្ញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងទិវាសារព័ត៌មានពិភពលោកលើកទី29ឆ្នាំ2022នេះបានលើកឡើងនៅក្នុងសារលិខិតចុះថ្ងៃទី3ខែឧសភានេះថាជាថ្មីម្ដងទៀតរដ្ឋាភិបាលនៅតែចាត់ទុកថាអ្នកសារព័ត៌មានជាដៃគូមិនអាចខ្វះបាននៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយកែតម្រង់ប្រព័ន្ធយុត្តិធម៌រដ្ឋបាលសាធារណៈនិងលើកស្ទួយលទ្ធិប្រជាធិបតេយ្យសារលិខិតនោះក៏បានក្រើនរំលឹកដល់អ្នកសារព័ត៌មានឲ្យបង្កើនសមត្ថភាពស្របគ្នានឹងការរីកចម្រើននៃបច្ចេកវិទ្យានិងពង្រឹងវិជ្ជាជីវៈដើម្បីផ្ដល់ព័ត៌មានពិតជូនប្រជាពលរដ្ឋនិងជំរុញតម្លាភាពសង្គមដែលថានោះជាចក្ខុវិស័យរបស់រដ្ឋាភិបាលដោយឡែកនៅក្នុងទិវាសកលនេះដែរក្រុមអង្គការសង្គមស៊ីវិលចំនួន23ស្ថាប័នដែលធ្វើការលើកកម្ពស់សិទ្ធិទទួលព័ត៌មានសេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិនៅកម្ពុជានោះបានចេញសេចក្តីថ្លែងការណ៍រួមបង្ហាញពីការព្រួយបារម្ភអំពីការបន្តយាយីទៅលើអ្នកសារព័ត៌មានក្រុមអ្នកឃ្លាំមើលទាំងនោះបានទាមទារទៅរដ្ឋាភិបាលឲ្យចាត់វិធានការឲ្យមានប្រសិទ្ធភាពដើម្បីបញ្ចប់នីតិនភាពចំពោះរាល់បទអុក្រិតទាំងឡាយប្រឆាំងទៅនឹងអ្នកសារព័ត៌មានដោយនាំយកជនដៃដល់និងអ្នកប្រព្រឹត្តឃាតកម្មការវាយប្រហារការគំរាមកំហែងការបៀតបៀនរាងកាយនិងផ្លូវភេទមកផ្ដន់ទោសទៅតាមច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងសាច់ញាតិរបស់ពួកគេក្រៅពីនេះពួកគេក៏ជំរុញទៅដល់ក្រសួងព័ត៌មានដែលជាសេនាធិការរបស់រដ្ឋាភិបាលផ្ដល់សុពលភាពអាជ្ញាប័ណ្ណព័ត៌មានដល់បណ្ដាសារព័ត៌មានមួយចំនួនឡើងវិញដែលក្រសួងបានដកហូតអំឡុងឆ្នាំ2017រហូតបច្ចុប្បន្ននេះដើម្បីឲ្យពួកគេបានបន្តចូលរួមកែលម្អសង្គមបន្តទៀតបញ្ហាទាំងអស់នេះបង្កើតជាសំណួរថាបើសារព័ត៌មានរងការយាយីតើបញ្ហាអ្វីខ្លះនឹងបន្តកើតឡើងនៅក្នុងសង្គមនោះនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកម្ពុជាលោកណូវីបានមើលឃើញថាអ្នកសារព័ត៌មានជាភ្នាក់ងារសំខាន់មួយនៅក្នុងការជំរុញសេរីភាពបញ្ចេញមតិបន្លឺសំឡេងជនងាយរងគ្រោះចូលរួមទប់ស្កាត់អំពើពុករលួយនិងជំរុញតម្លាភាពសង្គមក៏ប៉ុន្តែលោកថានៅពេលដែលអ្នកសារព័ត៌មានត្រូវបានគេគំរាមកំហែងឬក៏យាយីនោះភាពជាដៃគូសហការជាមួយនឹងរដ្ឋាភិបាលនៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយកែតម្រង់ប្រព័ន្ធច្បាប់នោះនឹងមិនអាចធ្វើទៅបានជោគជ័យនោះទេ
បញ្ហានេះលោកមើលឃើញថាភាពអសកម្មនៅក្នុងសង្គមនៅតែបន្តកើតឡើងរួមទាំងការធ្វើកំណែទម្រង់ច្បាប់និងយន្តការប្រយុទ្ធប្រឆាំងអំពើពុករលួយហើយថាទីបំផុតជំងឺសង្គមនេះនឹងក្លាយជាជំងឺមហារីកបង្កជាផលប៉ះពាល់ធ្ងន់ធ្ងរដល់ការអភិវឌ្ឍជាតិនិងអស្ថិរភាពសង្គមទៀតផងហើយនៅទីបំផុតសូម្បីតែសន្តិភាពហ្នឹងក៏មិនអាចជានាបានដែរបើវានឹងជួយឲ្យមានអស្ថិរភាពនៅក្នុងសង្គមវាបង្កឲ្យមានភាពអយុត្តិធម៌នៅក្នុងសង្គមជារួមគឺសង្គមហ្នឹងមិនមាននិរន្តរភាពទេមិនមានការអភិវឌ្ឍទេបើសិនជាទួលនីតិភារកិច្ចអំណាចចាប់ព័ត៌មានដែលជាអំណាចទី4ហ្នឹងមិនត្រូវបានផ្ដល់ការការពារឲ្យមានប្រសិទ្ធភាពទេនោះបានយ៉ាងណាលោកបង្ហាញការយល់ឃើញថាមានកត្តាចម្បង4ដែលអាចជំរុញយន្តការលើកកម្ពស់សេរីភាពសារព័ត៌មានប្រកបទៅដោយប្រសិទ្ធភាពនោះគឺរដ្ឋាភិបាលត្រូវចាប់ជនដៃដល់ដែលបានយាយីឬក៏វាយប្រហារលើអ្នកសារព័ត៌មានយកមកផ្ដន្ទាទោសតាមច្បាប់ត្រូវធានាថាគ្មានការគំរាមកំហែងនិងចាប់ចងអ្នកសារព័ត៌មានតាមរយៈការប្រើប្រាស់ច្បាប់ក្រមព្រហ្មទណ្ឌតែត្រូវប្រើច្បាប់ស្ដីពីរបបសារព័ត៌មានត្រូវបើកឱកាសឲ្យមានការចូលរួមពីគ្រប់ភាគីដើម្បីតាមដានមន្ត្រីអនុវត្តច្បាប់និងត្រូវធានាសន្តិសុខនិងសុវត្ថិភាពដល់អ្នកសារព័ត៌មានមាត្រា20នៃច្បាប់ស្ដីពីរបបសារព័ត៌មានដែលប្រកាសឲ្យប្រើប្រាស់អំឡុងឆ្នាំ1995នោះបានចែងថាអំពើប្រព្រឹត្តរបស់នាយកជួរនិពន្ធនាយកឬក៏អ្នកនិពន្ធអត្ថបទដែលរំលោភច្បាប់ព្រហ្មទណ្ឌត្រូវទទួលទោសតាមច្បាប់ព្រហ្មទណ្ឌក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏គ្មានជនណាម្នាក់ត្រូវបានចាប់ចងឬក៏ជាប់ពន្ធនាគារដោយសារការបញ្ចេញមតិនោះឡើយប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយុងកឹមអេងបានមើលឃើញថាអ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈបានដើរតួនាទីសំខាន់ចូលរួមកែលម្អសង្គមក៏ប៉ុន្តែលោកថាបើសិទ្ធិនេះត្រូវបានគំរាមកំហែងនោះឱកាសសម្រាប់មន្ត្រីខលខូចនឹងជំរុញឲ្យមានបទល្មើសច្រើនឡើងរួមទាំងបទល្មើសបំផ្លាញធនធានធម្មជាតិក៏កើតឡើងដែរលោកយុងកំឯងបានកត់សម្គាល់ថាវិធានការរបស់រដ្ឋាភិបាលនៅក្នុងការរឹបអូសយកដីព្រៃលិចទឹករាប់ម៉ឺនហិកតានៅតំបន់បឹងទន្លេសាបមកធ្វើជាសម្បត្តិរដ្ឋវិញនោះគឺបានធ្វើឡើងក្រោយពីមានអ្នកសារព័ត៌មានរាយការណ៍បញ្ហានេះជាបន្តបន្ទាប់បើសិនជាអត់មានការចូលរួមពីប្រព័ន្ធផ្សព្វផ្សាយពីអីទេបាទដីបឹងទន្លេសាបនោះប្រហែលនឹងអាចនៅរួមតូចមែនទែនបាទស្ទើរតែបាត់បង់ឬក៏មានអ្នកចាក់ដីចាក់អីបំពេញអីហូរហែទៅវាធ្វើឲ្យខូចនៅបឹងធម្មជាតិដ៏សំខាន់ដែលមានភាពល្បីល្បាញនៅលើពិភពលោកនោះមួយបាទក៏ប៉ុន្តែលោកមើលឃើញថាការយីយីអ្នកសារព័ត៌មានអាចមកពីរដ្ឋាភិបាលខ្វះប្រព័ន្ធតាមដានទៅលើការអនុវត្តច្បាប់ប្រកបទៅដោយភាពឯករាជ្យដើម្បីចាត់វិធានការមន្ត្រីខលខូចលោកបន្តថាភាពទន់ខ្សោយនៃការអនុវត្តច្បាប់ជាឱកាសឲ្យមន្ត្រីខលខូចធ្វើការវាយបកទៅលើអ្នកសារព័ត៌មានដែលហ៊ាននិយាយការពិតតាមគ្រប់រូបភាពដែលអាចធ្វើទៅបានដើម្បីបិទបាំងភាពអសកម្មរបស់ពួកគេក្រោមឥទ្ធិពលអំណាចព្រោះតែប្រយោជន៍ផ្ទាល់ខ្លួនរបាយការណ៍របស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានចេញផ្សាយរួមគ្នាកាលពីថ្ងៃទី10ខែមីនាឆ្នាំ2022នេះបង្ហាញថាស្ថានភាពសារព័ត៌មាននៅកម្ពុជាកាលពីឆ្នាំមុនកាន់តែអាក្រក់បើធៀបទៅនឹងឆ្នាំ2020របាយការណ៍នោះបានកត់ត្រាពីការធ្វើទុកបុកម្នេញទ
ៅលើអ្នកសារព័ត៌មានចំនួន51ករណីឬក៏ស្មើនឹងអ្នករងគ្រោះចំនួន93នាក់5នាក់ជាស្ត្រីនៅក្នុងនោះអ្នកសារព័ត៌មានចំនួន32នាក់ត្រូវបានចាប់ឃាត់ខ្លួនហើយ24នាក់ប្រឈមទៅនឹងបណ្ដឹងផ្លូវច្បាប់និង18នាក់ទៀតអះអាងថាបានទទួលរងការគំរាមកំហែងនិងធ្វើទុកបុកម្នេញនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកប៉ិចពិសីលើកឡើងថាអ្នកសារព័ត៌មានជាតួអង្គសំខាន់ទី4ឬក៏អំណាចទី4ដែលបានដើរតួនាទីត្រួតពិនិត្យអំណាចនិងតាមដានការអនុវត្តច្បាប់របស់អាជ្ញាធរដើម្បីបម្រើប្រយោជន៍សាធារណៈក៏ប៉ុន្តែលោកថាបើតួនាទីនេះត្រូវបានយាយីគឺជាការគំរាមកំហែងដំណើរការប្រជាធិបតេយ្យហើយអ្នកដែលខាតបង់ធំជាងគេគឺប្រជាពលរដ្ឋខ្លួនឯងនិងរដ្ឋាភិបាលលោកមើលឃើញថានៅក្នុងសង្គមមួយបើមានការយាយីទៅលើវិជ្ជាជីវៈអ្នកសារព័ត៌មានរដ្ឋាភិបាលនឹងមិនអាចទប់ស្កាត់បទល្មើសបាននោះទេព្រោះរដ្ឋាភិបាលបានបាត់បង់តួអង្គឆ្លុះបញ្ចាំងសង្គមដោយឯករាជ្យហើយបើសិនជាអត់មានអ្នកសារព័ត៌មានធ្វើការផ្សព្វផ្សាយព័ត៌មានយកព័ត៌មានស៊ើបអង្កេតព័ត៌មានឲ្យសាធារណជនដឹងទេគឺនៅក្នុងប្រទេសហ្នឹងប្រកាសជាមានការរំលោភបំពានអំណាចហ្នឹងច្រើនបាទពួកអ្នកដែលបំពានអំណាចដើម្បីប្រយោជន៍ឯកជនខ្លួនឯងហ្នឹងអាចធ្វើអីស្រេចចិត្តប្រកាសអត់ភ័យបារម្ភខ្លាចមានអ្នកសារព័ត៌មានអ្នកណាស៊ើបអង្កេតគាត់ទេបាទបន្ថែមពីនេះលោកមើលឃើញថានៅក្នុងប្រទេសមួយបើគ្មានប្រព័ន្ធត្រួតពិនិត្យអំណាចជាក់លាក់ឬក៏សសរស្តម្ភរបស់ជាតិមានរដ្ឋសភារដ្ឋាភិបាលនិងតុលាការមិនមែនជាស្ថាប័នឯករាជ្យនោះនឹងធ្វើឲ្យដំណើរការប្រជាធិបតេយ្យដើរថយក្រោយហើយរបបនេះអ្នកដែលពលរដ្ឋបោះឆ្នោតឲ្យដើម្បីបម្រើប្រជារាស្ត្រនោះនឹងប្រើអំណាចខុសដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនព្រោះគ្មានតួអង្គឆ្លុះបញ្ចាំង